Ông quý chủ. Ông chủ nhiệm ủy ban bạc cả to các chấm nợ ca nội địa thì sạm nạc ca sạm nạc ca được thay đi ông nhầm đây to vừa sạm nạc ca sắp tập khai cam xã xây nệ chủ nhiệm Isa Osman bệnh chọc làm chi sạm nạc ca cả nhà chi sĩ hoàng lari cam bị thành phi vật tâm miên vật tâm miên phi kỳ nước bọc lô đây ông nhầm đây có hàng chưa nhà châu rùm trong cái chấm nợ ca sạm nạc ca thay đi Some group look at him, some rock son again with my knee, Kalamji got some quack in hair. Group picky, they are near drink at any mean what the mean. Look like tie look, gong some on, made to be cheat, got big that I look kiss and pond, bantun and no more hair. Got nang out what the mean, not my knee, die mula hat talk cloon. They like look noon cheer, mean what the mean, look and took come cloon can ground size of Nakani, they look, snap some lap monks at mean what the mean, like thought, big and took some naka. They cut lap monks at the ball look noon cheer, bamboo called like a lamji right high. អ្នកជំនាញដែលត្រូវមកដោះស្រាយការបញ្ចប់នៅថ្ងៃនេះគឺលោកអ៊ីសាអូស្មែនលោកនិងកញ្ញាជូលីបាដេសដែលជាមន្ត្រីច្បាប់របស់ការិយាល័យសហជាក្រមសិទ្ធិអង្គការមានវត្តមានរួចហើយនៅបន្ទប់សាវនាការនេះសូមអរគុណលោកប្រធានបាទអរគុណកញ្ញាជាស៊ីហងជាដំបងនេះអង្គជំរះសម្រាប់ដែលសម្ដៅសុំរបស់ជនជាប់ចោតនួនជាជំនន់សិនអង្គជំរះបានទទួលលិខិតសូមលះបងសិទ្ធចូលរួមក្នុងសាវនាការដែលផ្ទាល់ក្នុងបន្ទប់សាវនាការនេះរបស់ជនជាប់ច
ជំរុញវិរៈបកាសបន្តក៏ចំណើរការនីតិវិធីសហមនាការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានដល់ផ្ទាល់ក្នុងបន្ទប់សហមនាការនៅថ្ងៃទី24ខែមីនាឆ្នាំ2026បានឃើញកំណត់ឲ្យពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអបតក ចុះថ្ងៃទី21ខែមីនាឆ្នាំ2026បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺខ្នងឈឺចង្កេះមិនអាចអង្គុយយូរបាននិងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ណការពីបន្ទុកខាងក្រមសាសន៍សម្ណការនេះឯកលឹមមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធានប៉ែ 65នៃវិធានផ្ទៃក្នុងអបតកអង្គជំរះអនុញ្ញាតឲ្យជួយជប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រមសាសន៍សម្ណការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់ជាពេលសម្ណការពេញមួយថ្ងៃនេះបង្កប់ឲ្យបុគ្គលិកផ្នែកសោទស្សន៍ជួបប្រព័ន្ធសោទស្សន៍សម្រាប់ជួយជប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយក្នុងអំឡុងពេលនៃកិច្ចដំណើរការសម្ណការសម្រាប់
Hai menang pedal berdekat contoh kromatibika pikadai luk kiu sempon kasu ni dah jemput naik jemling ang jemreh ceng dekat sempat betul mod lalu semula som dapat terpilihnya semua kahal saksi mentaim pepon nang ang head menteri sana sok num kraul aikasa i bayroi kasub ang jemreh telah debung mantu tua semula dapat terpilihnya semua kahal nang sedap terkait kam saksi dalam bidang rap rap ini mentaim jemun pirup เปียปอนหนึ่งองค์ให้มันตีสนสกนุ่มกราวลในขนมตระนมเรื่องโซโซนปีสละโซนปีได้อันละล้อมตามไปเทียนไปสับเปิลบุญในไปเทียนในขนมสะใสหนึ่งได้มาดังรับไปวินิจังปีรูปนุ่มมีนฮัสเนียมปีทีซีมาปอนรับผมเปิลหนึ่งปีทีซีซีพีมวยปอนรับผมมวยไอกระซ่าอีใบเลยเก่าสับสาเพียงนี้อ่างท้า โดยซาแต่ในปีนี้สะใสหนึ่งดาวมาดังรับประวินิจำนวนไปรูปขนมจำนวนปุกี้เตียงพรำรูปได้ทะเพียงบานสนาล้างสำหรับองค์ให้มันตีสนสกพนมกราวบานตะตัวมรณะเพียบเธอให้นู่นเราชนะดำใบเชี่ยไปยาวจุดทออองจำเรียตรัสดับสักใครกำสะใสหนึ่งดาวมาดังรับประวินิจังปีรูปขังเลยนี่ไอ้บรรทออปีสดับสารนาระบบปีกี้เตือนเลือดสำนาส้มกาปีไงจันตี ไปมุ้ยใครมีเนื้อชนะปีบอลดับมุ้ยหนึ่งบันกัดถุงกวาดปีเล็กขั้นในวิเทียนแปดสับเปิลใบหนึ่งวิเทียนแปดสับเปิลบุญในวิเทียนไตขนงอองยมเรียสสำหรับดับสักใครกำดาวมาดังรับประวินีปีทีซีซีพีมวยป้อนดับมุ้ยดาวมาดังรับประวินีรูปนี้หนึ่งฟอดดับใครกำเดียเป็นมวยไงในสัปดาห์คล้อยบรรทออปีการสับดับสักใครกำรบสะใส ปีทีซีดับเบิลยูมวยป้อนดับปีบานเหม่งจับอองยมเรียหนึ่งเจน
ហើយចំពោះសាក់សីដែលមានហាសនាមPTC W1.17អង្គជំរះនឹងចេញចេញសម្រាប់នៅពេលឆាប់ឆាប់ខាងមុខនេះផងដែរបាទជាបន្តទៅនេះអញ្ញាផ្ដល់ពីតិកាជូនទៅក្រុមមេធាវីអន្តរជាតិការពីក្តីលោកខៀវសំផនដើម្បីមានឱកាសបន្តការតាំងសំណួរនេះដល់ជំពោះអ្នកជំនាញឥសាវស្មាន Merci, Monsieur le Président. Bonjour. បាទសូមអរគុណលោកប្រធានជម្រាបសួរលោកអ៊ីសៅស្មាន់បាទខ្ញុំសូមបន្តពីអ្វីដែលយើងបាននិយាយកាលពីម្សិលមិញលោកប្រធានខ្ញុំសូមការអនុញ្ញាតផ្ដល់សំណុំឯកសារទី2ទៅដល់លោកអ៊ីសៅស្មាន់ដើម្បីឲ្យគាត់អាចតាមសំណាក់ការនេះតាន់ខ្ញុំមិនដកស្រង់ឯកសារទាំងអស់ដែលខ្ញុំឲ្យគាត់ទេក៏ប៉ុន្តែ យ៉ាងណាឲ្យគាត់បានឯកសារមួយចំនួនហើយសំពោះភាគីគឺឯកសារ3/23 53/3/9721 3/7821 3/7821 3/7831 បាទចំពោះអង្គជំនុំជម្រះហើយនឹងភាគីចំពោះឯកសារ3/9/00ហើយនឹងឯកសារ3/162ក៏គឺគ្រាន់តែជាទំព័រទី1តែប៉ុណ្ណឹងទេដែលខ្ញុំនឹងប្រើជៀសវាងនិយាយនៅពេលសាធារណការសាធារណៈនេះហើយនិយាយនេះដើម្បីឲ្យលោកអ៊ូស្មាន់គាត់អាចយោងទៅឯកសារនេះបានគឺទំព័រទី1តែប៉ុណ្ណឹងទេ Monsieur Isaussmann. Malok Isaussmann. កាលពីម្សិលមិញយើងបាននិយាយអំពីសាក់សីពីគឺអាម៉ាត់សូហ្វយ៉ាហើយនិងណូសាតាដែលយើងបានសួរគាត់ហើយហើយដែលលោកបាននិយាយថានៅក្នុងសភៅអូគីបារបស់លោកហើយនឹងរឿងរ៉ាវរបស់គាត់មាននៅក្នុងកាបាបោបងប្អូនជនជាតិចាមផងដែរមានសំណួរមួយតកតងនឹងគាត់ខ្ញុំសួរថាតើលោកជួបគាត់ មួយដងឬក៏ពីរដងដើម្បីទៅសេសភៅទាំងពីរក្បាលរបស់លោកនេះបាទជម្រាបសួរលោកស្រីពេទ្យវីតាមខ្ញុំចាំថាខ្ញុំបានជួបគាត់លើសពីមួយដងប៉ុន្តែអ្វីដែលខ្ញុំបានសម្ភាសពីពលរដ្ឋពលរដ្ឋលំអិតហ្នឹងគឺម្ដងប៉ុន្តែឆ្លៀតឱកាសនេះខ្ញុំអាចសូមឆ្លើយនិងសំណួរចុងក្រោយ ដែលលោកស្រីបានចោទសួរខ្ញុំម្សិលមិញបានទេពីព្រោះក្រោយពីលោកស្រីសួរទៅខ្ញុំបានបើកសភៅរបស់ខ្ញុំផ្ទៀងផ្ទាត់ឡើងវិញហើយថ្ងៃនេះខ្ញុំមានចម្លើយច្បាស់លាស់មួយជូនលោកស្រីអ្វីដែលលោកស្រីបានលើកឡើងថាហេតុអីបានជាសាក់សីនៅសត្តានិយាយថា40ហើយខ្ញុំសរសេរដាក់100ឬគឺខ្ញុំមានភស្តុតាងមានអំណាចអំណាងដើម្បីឆ្លើយតបឲ្យបានច្បាស់លាស់នៅសំណួរនេះ បាទអង្គជំនាញអនុញ្ញាតបើសិនជាលោកមានមូលដ្ឋានដើម្បីបញ្ជាក់បញ្ហានេះឲ្យច្បាស់លាស់បន្ថែមទៀតហើយបន្តមកលោកឆ្លើយនៅសំណួរថ្មីដែលតាំងសំណួរដោយសហមេធាវីអន្តរជាតិកាលពីក្តីលោកខៀវសំផនបាទអរគុណលោកប្រធានយោងទៅលើ ការសរសេររបស់ខ្ញុំក្នុងសិភៅទី1ដែលមានចំណងជើងថាឧបបាសត្រង់ទំព័រទី6ខ្ញុំបានសរសេរថាមានមនុស្ស6នាក់នៅក្នុងចំណោមមនុស្សប្រហែលជាជនជាតិចាមប្រហែលជា100នាក់មានមនុស្ស6នាក់ដែលរស់ដែលនៅរស់ក្រៅពី6នាក់នោះគឺបាត់ខ្លួនបានន័យថាស្លាប់ទាំងអស់ហើយចំពោះ
sa say no sa ta dai lok srey metavi kot ban leuk lang msal mynh trong chumnoch tha mien krom neri neu liu muoy krom mien chumnuon praman 40 neak pontae 40 neak ni som bcheak tha mon men chumnuon dai chun chiet cham dai trou ban ke samlap neu phum tria nam mun pel dai គេសម្លាប់គេធ្វើការសួរចម្លើយគេធ្វើការឃុំខ្លួនហើយគេធ្វើការរាប់នោះមិនមែនចំនួន40នាក់នេះទេ40នាក់នេះសូមបញ្ជាក់ថាគឺជាចំនួនមួយដែលគាត់ប្រមូលផ្ដុំគ្នានៅវត្តខ្សាច់ប្រឆេះនៅស្រុកក្រូចឆ្មាមានវត្តមួយគេហៅថាវត្តខ្សាច់ប្រឆេះអញ្ចឹងគាត់ប្រមូលផ្ដុំគ្នាដែលគេបញ្ជូនដំណើររបស់គាត់ហ្នឹងក្រុមរបស់គាត់មាន40នាក់ហើយចំពោះអាម៉ាត់សូហ្វីយ៉ាដែលខ្ញុំបានយោងនៅក្នុងការសរសេររបស់ខ្ញុំថា100នាក់ប្រហែលជា100នាក់ដែលត្រូវបាត់ខ្លួននេះគឺអាម៉ាត់សូហ្វីយ៉ាគាត់នៅក្នុងហ្នឹងខ្ញុំបានអានកិច្ចសម្ភាសរបស់គាត់បង្ហាញថាមានចំនួន35នាក់ក្រុមរបស់គាត់ដែលគេបញ្ជូនចេញពីវត្តខ្សាច់ប្រឆេះប៉ុន្តែមាននារីផ្សេងទៀតដែលខ្ញុំបានអះអាងនៅក្នុងថាការស្លាប់ប្រហែល100នាក់នេះគឺឈ្មោះម៉ៅម៉ៃសំម៉ៅម៉ៃសំនេះគាត់ថាតាមទៅការចងចាំរបស់គាត់ចាំថាមុនដល់ពេលគេស្លាប់មិនមែនពេលដែលគេបញ្ជូនគាត់ពីវត្តខ្សាច់ប្រឆេះទេគាត់ត្រូវបានគេបញ្ជូនពីកន្លែងផ្សេងទៅដល់ផ្ទះមួយនៅភូមិត្រីនោះដែរប៉ុន្តែចំនួនដែលគេរាប់មុននឹងត្រូវគេសម្លាប់ហ្នឹងគឺមាន240នាក់នេះម៉ៅម៉ៃសំហើយនារីម្នាក់ទៀតដែលខ្ញុំយោងដែរឈ្មោះសាន់សារ៉ាគាត់អត់មានបញ្ជាក់ថាតួលេខប្រមាណទេគាត់អត់ចាំច្បាស់ទេមាននារីម្នាក់ទៀតដែលខ្ញុំធ្វើការយោងថាប្រហែល100នាក់គេសម្លាប់នេះដែរគឺឈ្មោះសាឡេសសារ៉ោះសាឡេសសារ៉ោះនេះគាត់បញ្ជាក់ថាចំនួនដែលគាត់ឃើញដែលនៅក្នុងដំណើររបស់គាត់នឹងមានប្រហែលជា200នាក់អញ្ចឹងហើយឃើញថាចំនួននេះខុសគ្នាចំពោះតាមរ៉ោះហ៊ីម៉ាតាមរ៉ោះហ៊ីម៉ានេះគឺឈ្មោះគាត់គឺតាមជុគឺមនុស្សតែមួយទេគ្រាន់តែជុគាត់ជាឈ្មោះហៅក្រៅហើយតាមជុនេះគាត់ថាក្រុមរបស់គាត់ដែលគេប្រមូលចេញពីវត្តខ្សាច់ប្រឆេះនោះដែរមាន50នាក់អញ្ចឹងហើយចំនួន40នាក់ដែលណូសតានិយាយ35នាក់ដែលអាម៉ាត់សូហ្វីយ៉ានិយាយនិងតាមរ៉ូហ៊ីម៉ាថា50នាក់ដែលគាត់និយាយគឺដំណើររបស់គាត់ពេលដែលគេប្រមូលផ្ដុំចេញពីវត្តខ្សាច់ប្រឆេះប៉ុន្តែចំពោះអ្នកផ្សេងទៀតគេមិនមែនបញ្ជូនគាត់ចេញពីវត្តខ្សាច់ប្រឆេះទេគេបញ្ជូនគាត់ចេញពីកន្លែងផ្សេងដូចជានៅផ្សារក្រូចឆ្មាអតីតផ្សារក្រូចឆ្មាគេបញ្ជូនក្រុមផ្សេងអញ្ចឹងនៅពេលដែលជួបជុំគ្នាគឺចំនួនហ្នឹងមិនមែន40នាក់ទេត្រូវតែលើស40នាក់ព្រោះមកក្រុមមាន40នាក់ទៅហើយហើយសាកសីគាត់បញ្ជាក់ថាមាន200មានជាង200នាក់អញ្ចឹងខ្ញុំគិតថាតួលេខដែលខ្ញុំធ្វើការបង្ហាក់ផែលដែលវាយតម្លៃនៅក្នុងសភៅរបស់ខ្ញុំថាប្រហែលជា100នាក់ដែលវាលើសពី40នាក់វាតិចជាង200នាក់ទៅទំនួចុងក្រោយទំនួថ្មីតើលោកអាចចងចាំបានទេលោកឆ្លើយនឹងទំនួថ្មីសិនទៅហើយបើសិននេះមានបញ្ហាពាក់ព័ន្ធនឹងទំនួពីមុននេះខាងមេធាវីគេអាចតាំងទំនួលោកបានតោះរមតនបាទអរគុណលោកប្រធានសាក់សីគាត់បានសួរថាខ្ញុំបានជួបអាម៉ាត់សូហ្វីយ៉ាប្រមាណដងបើនិយាយពីការជួបក្រៅផ្លូវការច្រើនដងខ្ញុំមិនអាចចាំអស់ទេពីព្រោះគាត់នៅភូមិមួយដែលមិនឆ្ងាយពីភូមិកំណើតរបស់ខ្ញុំទេបណ្ដាការដែលជួបសម្ភារសម្រាប់ធ្វ
ធ្វើ ការ សិក្សា ស្រាវ ជ្រាវ របស់ ខ្ញុំ នេះ ដូច ជា មាន ម្ដង ដែល ខ្ញុំ បាន សម្ភាស គាត់ ក្បោះ ក្បាល ហើយ ប៉ុន្តែ ក្រោយ មក ទៀត ខ្ញុំ ជួប ដើម្បី ផ្ទៀង ផ្ទាត់ អ្វី ដែល គាត់ បាន និយាយ ហើយ ក្រោយ មក ទៀត គឺ ជួប ក្នុង លក្ខណៈ សួរ សុខទុក្ខ គាត់ ពី ព្រោះ ខ្ញុំ ស្គាល់ គាត់ ផ្ទះ គាត់ មិន ឆ្ងាយ ពី ភូមិ របស់ គាត់ មិន ឆ្ងាយ ពី ភូមិ របស់ ខ្ញុំ ប៉ុន្មាន ទេ Donc, si je comprends bien. Jung Bakum Jolman Jalamte, Gita, no satahne, Lok Mansapir Quat, the Sijam Row Moidong, Hainung Ahmed Sofiasno, Lok Mansapir Quat Sijam Row Moidong, Hainung Madong Tiet, Dump Baben Chet, and P. Jam Lai Robaquan, Tan Jung Mende. But, Pantai Grau Pilda Kyamban Jol Tukan. Slack like Mike Hom Knong Liam G. Net VP Knong Caria Lies Hatcha Crum Seven Kate Nick, Yum Flop Band the Chu Got Tit Dial Kim Cham Tag Net Seven Kate Chmu Mike Dixon Got Ban Ann Away the Kim Band the Say Knong Suppose I got snapped. Hi, I got to a car guide them row, but can lie now. Look, quack, some guide them row. Hi, John Croy got put at me die. The loo, I guess I that young took a thought them long piece of powder back him. I mean, that snammy died about court, that got band of two squall. Nick could she pick your back court man. Et donc pour Mandochene, Namai Bencham Pit Tua Lane, Doi de Lok Ban, to say Nakronsapo Occubus Baralong, Kuta Lok, Chen, Chai Machum of Pier, the Clun Ein, Chang Pitua Lake, the Lok Tua Ban, Dambai Chabah, the Nakanir, put a long jay, be Mopikam Bot, I Mopikam Sa. I some brand like him and some monkey like Sa Bay slash Napram Bay, Mapipi, or Antip Sound Lake, Zone, Zone, Zone.28. The Khmer Rouge gathered all those accused of crimes. Both. លោកមិននិយាយអំពីវត្តលោកមិននិយាយទីផ្សារទេលោកនិយាយពីផ្ទះមួយនៅភូមិត្រីដូច្នេះសំណួរខ្ញុំគឺចំនួនហើយតែទួលលេខប្រហែលដែលលោកកំណត់ថាមាន 100 ចាំ 100 នាក់ហ្នឹងលោកជាអ្នកកំណត់ទេហើយតើលោកយល់ស្របដែរទេគឺថាចំនួនហ្នឹងគឺវាចំនួនចាំដែលគេចាប់យកទៅដាក់ផ្ទះមួយនៅភូមិត្រីទេតែអញ្ចឹងមែនទេ ចំនួន 100 នាក់នេះនៅក្នុងការសរសេររបស់ខ្ញុំមិនប្រើពាក្យថា 100 នាក់នៅក្នុងអភន្តរសញ្ញាទេនៅក្នុងការសើបការស្រាវជ្រាវសរសេរក្នុងបែបស្រាវជ្រាវជាលក្ខណៈ professional កាលណាគេប្រើអភន្តរសញ្ញាគឺបានន័យថាអ្វីដែលសាកសីបាននិយាយគឺនៅក្នុងអភន្តរសញ្ញានេះគឺសាកសីនិយាយយ៉ាងម៉េចយើងត្រូវដាក់អញ្ចឹងអត់មានកែអត់មានវិភាគខ្លួនឯងបានទេប៉ុន្តែពាក្យថា 100 នាក់នោះសតាសលេសរ៉ោះម៉ៅម៉ៃសំតាមជុនិងអាហ្មាត់សូវីយ៉ាស់នេះដែលបានគាត់ដល់ព័ត៌មានឲ្យគឺមានចំនួនខុសៗគ្នាJ'ai bien compris c'est ខ្ញុំសូមអភ័យទោសខ្ញុំសូមកាត់ផ្ដាច់លោក
ខ្ញុំយល់ច្បាស់ហើយលោកចំណុចនេះក្នុងសំណួរខ្ញុំនឹងខុសពីនឹងបន្តិចហើយខ្ញុំសួរលោកថាតើតួលេខហ្នឹងលោកនិយាយហ្នឹងធៀបទៅនឹងផ្ទះនៅក្នុងភូមិត្រីទេតាមែនទេខ្ញុំយល់ហើយពីតួរបៀបធ្វើខ្ញុំភាគរបស់លោកហ្នឹង បាទចំនួន100នាក់នេះគឺកើតឡើងចំពោះករណីមួយគឺសម្រាប់តែករណីនារីដែលនៅលីវត្រូវបានគេចាប់បញ្ជូនទៅភូមិត្រីហើយគេបានធ្វើការបោះសម្អាតមុននឹងបោះសម្អាតមុននឹងគេសម្លាប់គេសួរថាអ្នកឯងជាជនជាតិអីចាមឬខ្មែរ Excusez-moi, je vais être obligé à... ខ្ញុំសូមអភ័យទោសខ្ញុំចង់ចោទសំណួរឲ្យច្បាស់លាស់ដែលអាចធ្វើទៅបានដោយសារពេលវេលាដែលខ្ញុំមាននោះតិចអញ្ចឹងបើសិនជាលោកអាចឆ្លើយឲ្យខ្ញុំឲ្យច្បាស់លាស់ទៅលោកបានសន្យាថាលោកឆ្លើយឲ្យមិញថាគឺអ្នកចំនួននេះគឺជាចំនួននារីនៅភូមិត្រីនារីលីវនៅលីវនៅក្នុងក្របខ័ណ្ឌនៃការសម្ភាសជាមួយនោះស្តាសនេះ យើងដឹងហើយថានៅក្នុងក្របខ័ណ្ឌនៃការសម្ភាសគាត់នៅឆ្នាំនៅថ្ងៃទី10មិថុនាឆ្នាំ2000គឺឯកសារ3/97នឹងដឹងថានោះស្តាសនេះបានឆ្លើយប្រាប់លោកថាគាត់បានចូលបានឃើញការសម្លាប់មនុស្ស2ដងហើយនៅចំពោះមុខសហជីវកម្មសង្កេតនោះគាត់ បានឆ្លើយថាគាត់មិនបានឃើញទេហើយលោកក៏មានវត្តមាននៅទីនោះដែរពេលសម្ភាសគាត់នោះអញ្ចឹងខ្ញុំសួរលោកថាតើហេតុអ្វីបានជាគាត់កុហកលោកថាគាត់នោះបានឃើញនៅផ្ទាល់ភ្នែកហើយគាត់ថាគាត់កុហកហ្នឹងដោយសារគាត់ចង់បានយុត្តិធម៌អញ្ចឹងសំណួរខ្ញុំចង់សួរលោកថាចំពោះអ្នកដែលបានឃើញ រឿងរ៉ាវកើតឡើងហើយដែលកើតជំងឺបាក់ស្មាតហើយដែលចង់បានយុត្តិធម៌តើផ្នែកចិត្តសាស្ត្រនោះវាមិនមានហានិភ័យទេឬនៅពេលដែលពួកគាត់ផ្ដោតសក្តិកម្មនេះខ្ញុំនិយាយជាក់លាក់សំដៅទៅលើសភៅរបស់លោកគឺសភៅអូគីបាហើយនិងសភៅការបះបោររបស់ជនជាតិចាមអញ្ចឹងខ្ញុំចង់សួរថាវាមិនជារឿង អាចមានកើតឡើងទេថាពាក្យសម្ដីដែលគាត់និយាយនឹងវាអាចវាកើតចេញពីការឆ្លងកាត់របស់គាត់ផ្ទាល់ផងហើយនឹងការទទួលឥទ្ធិពលពីអ្នកនៅជុំវិញខ្លួនគាត់ផងពីព្រោះគាត់មានជំងឺបាក់ស្បាតទៅហើយលោកយល់ឃើញយ៉ាងណាដែរខ្ញុំទទួលស្គាល់ថាសាក់សីមួយចំនួននៅពេលដែលជួបលើកទី1គាត់និយាយផ្សេង ប៉ុន្តែរយៈពេលច្រើនឆ្នាំក្រោយមកជួបម្ដងទៀតគាត់និយាយផ្សេងទៅទៀតប៉ុន្តែគ្រាន់តែមានលក្ខណៈខុសគ្នាតិចតួចមិនមែនថាផ្ទុយគ្នាទាំងស្រុងទេដោយសារនេះដោយសារការចងចាំរបស់មនុស្សម្នាក់ម្នាក់កាលណាពេលវេលាយូរទៅការចងចាំកាន់តែបាត់បង់ទៅដូចខ្ញុំបានបញ្ជាក់ម្សិលមិញអញ្ចឹងបើសិនជាដប់ឆ្នាំទៀត ទៅសួរនោសតៈសួរនោសតៈអាចនិយាយមកផ្សេងពីនឹងទៅទៀតហើយអ្វីដែលខ្ញុំសរសេរគឺយោងតាមអ្វីដែលគាត់បារម្ភប្រាប់ខ្ញុំហើយនៅពេលដែលខាងអ្នកសង្កេតស្លាកដីផ្នែកក្រហមទៅសួរខ្ញុំក៏មានវត្តមានដែរហើយអ្វីដែលគាត់ថាកែយើងក៏ប្រប់កែទាំងអស់គ្នានេះហើយបញ្ជាក់ថាយើងគោរពនៅភាពសុក្រិតយុត្តិធម៌ ចំពោះព័ត៌មានដែលផ្ដល់ឲ្យយើងយើងអត់មានការកែតម្រូវតាមដែលចិត្តយើងចង់បានទេហើយយើងក៏អត់បង្ខំសាក់សីឲ្យនិយាយតាមដែលចិត្តយើងចង់បានដែរ ma question est បាទសំណួរខ្ញុំមិនបាញ់មិញនេះខុសពីនឹងបន្តិចលោក
Khmer yul na kana pe vilia kan ta kalong tau nu chamlai nu aich prae pruol bantich mon tuoch ko pantae knong kanai chak sdaeng ni sekdai pon yul dal nu satah ban padal nu keu nu knong aekasa /5193 anche vesa barang keu 0022411 3 and chief sound like zone and chief sound like zone quad ban slide in the book mock child grams of gate my quad slide daughter to me Khnyom ban prab lok Usman tha khnyom ban khoeng ka samlap manuh da ptop leik nih pruh khnyom chang aoy ke pdal yetthwa aoy khnyom ta chompuh chon okrat tang os nih chang kot man ban niyei tha kot phlek phleang te kot aram ka chong cham chos ksoy te kot niyei tha kot kohot doy sa kot chang ban yetthwa chang khnyom su lok tha ta neu khnong ពេលដែលលោកសុភាសនោះលោកមានដឹងថាអ្នកដែលផ្ដាល់ព័ត៌មានឲ្យលោកនោះដូចគាត់នឹងដូចនឹងនោះសតាស់ដែរទេថាជួនកាលមិនបានឃើញផ្ដាល់ភ្នែកទេគាត់គ្រាន់តែលឺគេថាអីចឹងទៅហើយគាត់កុហកលោកដើម្បីឲ្យគេផ្ដាល់យុតិធ្ធឲ្យគាត់តែលោកមានចាប់អារម្មណ៍នឹងចំណុចនេះទេពេលដែលលោកដឹកនាំការសម្ភាសឬក៏ធ្វើការសម្ភាសទៅលើអ្នកដែលលោកសុភាសនោះ ក្នុងនាមជាអ្នករងគ្រោះគឺមានការឈឺចាប់នៅពេលដែលបាត់បង់បងប្អូនឪពុកម្ដាយរបស់គាត់ហើយឃើញនឹងផ្នែកស្រស់ស្រស់នៅពេលដែលគេយកដោយករណីនោសតាសនេះដែលគេយកម្ដាយរបស់គាត់ទៅសម្លាប់ចឹងហើយអ្វីដែលខ្ញុំជឿថាមានការនិយាយលឹះខ្លះមិនអត់ទេប៉ុន្តែខ្ញុំត្រូវតែ ដាក់តាមអ្វីដែលគាត់បានប្រាប់ខ្ញុំយើងមិនអាចកែថាគាត់បានឃើញគាត់និយាយប្រាប់ខ្ញុំថាគាត់បានឃើញការសម្លាប់ហើយខ្ញុំសរសេរថាគាត់មិនបានឃើញទេបើគាត់និយាយយ៉ាងម៉េចខ្ញុំត្រូវសរសេរតាមដែលគាត់និយាយអត់មានលឹះអត់មានខ្វះអត់មានបញ្ចេញអត់មានបញ្ចូលទេគឺគុតតែម្ដងប៉ុន្តែខ្ញុំដឹងខ្ញុំក៏មានអារម្មណ៍ដូចអ្នកស្រីដែរគាត់ជាអ្នករងគ្រោះ តែចង់បានយុតិធម៌ឲ្យឆាប់ហើយគាត់តែមាននិយាយពាក្យខ្លះវាជ្រុលប៉ុន្តែអ្វីដែលគាត់ឃើញឬក៏គាត់មិនឃើញក្តីរឿងសម្លាប់ការសម្លាប់គឺកើតមែនគឺមានមែនបើមិនសម្លាប់ទេគឺគាត់មិនមែនបាត់បង់បងប្អូនឪពុកម្ដាយទេហើយមិនមែនជនជាតិចាមរាប់សែនអ្នកបានស្លាប់ទេ Sur và tại trong nông phùm tria này ta lúc miền bàn sau triều đăng thà nẹt ná chi bát hiền sọc rồi còn nẹt cạp crong nước tam mù than đại tế phù thà cạp lòng máu dương bàn đập xạ xây môi chấm nuôn nhom nơi được khơi thà miền a cầm băng môi chấm nuôn tại trong từ nông chập vai ស្រុកក្រូចឆ្មាអញ្ចឹងខ្ញុំសួរលោកថាលោកមានបានធ្វើការស្រាវជ្រាវឲ្យស្គាល់ពីអ្នកគ្រប់គ្រងនៅមូលដ្ឋានជាពិសេសគឺជាវាយស្រុកដែរឬទេនៅភូមិត្រីគឺក្រោមការគ្រប់គ្រងរបស់ស្រុកក្រូចឆ្មាហើយស្រុកក្រូចឆ្មានេះគណៈស្រុកដំបូងជាងនិយាយចាប់ពី ตาพานั้นคือជាមនុស្សដែលចេញពីអតីតស្រុកដំបែគេបានបញ្ជូនគាត់ឲ្យទៅធ្វើការជាច្បាយស្រុកប៉ុន្តែតាផានោះត្រូវបានគេសម្លាប់ប្រហែលជានៅដើមឆ្នាំ78ដោយសារពេលនោះគឺមានការបោះសម្អាតកម្មាភិបាលនៅក្នុងភូមិភាគបុព្វាតាផានិងកម្មាភិបាលផ្សេងទៀតត្រូវបានបោះសម្អាតដូចគ្នានៅក្នុងស្រុកក្រូចឆ្មានេះ ហើយបន្ទាប់ពីតាផាគឺមានមនុស្សម្នាក់ដែលជាជំនិតរបស់កៅប៉ោ
hay chỉ sạch nhiệt đồ bọc kèo bọc bọc đài từ bàn kì bình chùn vì phùm phía phùm đà vì sọc chùm ca lơ tới từ áo cực cồng nơi sọc rùi chùm mà hay bộ cô lý chùm mùa tà hô nơi xùm máy nốt kì hào tà hô hay nơi khăn bọt xùm phía rồi bọc nhóm để tẹt tôn rừng ca xùm lập chùm chết chàm chùm nằm chất sập phùm bà chất sập phùm bấy nít ư nhạc rục nế xùm tà hô bọn tay mà đó bà chú bán tà hô từ bàn đồ chú mua tà hô này cứ chia diêm lẹ bà vọt rồi bọc luôn lẹ sắp group ông bì giả cam phiếp này ca xâm lạm này ca tà tu khó trời nhông nông niêm chứ nẹ thuốc ca nơi xa hạ chạc rõm sớm kết nhông thọc bàn tà chú xem khơi thác quạt cả họ mới rồi phải rồi tại mà đòn cứ ấp từ tua scroll nên càng xem làm thì bà khi nhầm chào xem nua nâng pi pro tha nơi pe nam mùi nô nơi không sự phát được bao lâu lâu nhiều pi rừng ra được bao sợi smart amat mà hai quạt về mũi quạt chim một tối cho mui nâng cho vài sọc nằm bay cho rùm không cách bị cho mui nó về đây quạt xua quạt nè na chơi cho vài sọc quạt chải phạm dương tha nè cho vài sọc nâng sập bạt hơi chẳng sum lục nhóm chọn xua lục tha ta dương gặp phong thần dương pi cho vài sọc ta mui nâng rư đài ta chung một hồ nâng nè trở vài sau chung một hồ nâng được coi nè na bị pro than nêu pe đại nhiệm pi riêng sa lai hàm mặn nâng cứ khơi tham miên trở vài sau mà nè tiệt chẳng khi em chẳng xua lô thà tái dương cùng phong thành nhiệm pi ta hồ đã trở vài sau nâng cứ rư coi nhiệm pi nẹp xèn tiệt nè đã chọn chạm quạt một chùm nôn thống quạt từ quạt miền ca dồn chờ lòng bị thay cho vài sọc nơi khăn ông xe máy có hóa miền một lúc bây rụp từ tù khóc trời chia cả nạ sọc cái hào thả cả nạ sọc hay cả nạ ni miền bật thiên chia cái hào thả lê kha mà nè nụ lê kha mà nè miền xe máy chật mà nè cứ bây nè hay bây khá nè khá chờ lòng thả nụ lê kha nó có quạt hai thà cho vài sọc có cái hai quạt hai thà cả nạ sọc đài hay số má chất mà nụ tí bấy nó có quạt ai cho lòng đài còn tới bờ này dây lục sợi su thà cho vài sọc đài slap rồi có thà lê kha sọc đài slap cứ và hai chia sầm đá từ lư tập hà rồi có xạ cà rây rồi bọc quạt bị rụt tiệt nơi cả nạ sọc rồi chúa mà năng tụ tập ha hay năng cam áp địa bàn là sập cột chuma này là bằng kê sầm lạp nó về là phun phịa cần đá là phun phịa nhiệt đầy trồ tập đoạn ខ្ញុំរវាងដ្រៃមកនិយាយពីចំណុចនេះនៅពេលក្រោយឥឡូវខ្ញុំបន្តទៅមុខទៀតខ្ញុំនឹងនិយាយពីការងាររបស់លោកបានឆ្លើយការពីម្សិលមិញថាលោកបានសង្កេតឃើញថាអ្នកដែលលោកសំភារនឹង ថាឃើញថាគាត់នឹងឆ្លើយខុសគ្នាច្រើនតាក្នុងពេលវេលាផ្សេងគ្នាអញ្ចឹងខ្ញុំសួរថានៅក្នុងសភារបស់លោកលោកជួបគ្នាជួបសម្ភារគេហើយច្រើនដងឬក៏លោកសម្ភារតាស៊ីចម្រៅតែម្ដងទេចំពោះអ្នកដែលលោកបានជួបសម្ភារទាំងអស់ហ្នឹងឬក៏ជួបច្រើនដងសម្ភារច្រើនដង
ខ្ញុំពូមនុស្សដែលនៅមិនឆ្ងាយពីស្រុកកំណើតរបស់ខ្ញុំខ្ញុំអាសាឆ្លងកាត់ភូមិរបស់គាត់ហើយក៏ចូលលេងជាមួយគាត់ជាធម្មតាប៉ុន្តែការសម្ភាសគឺតែម្ដងឬក៏អាចទៀងទាត់ម្ដងពីរដងខ្ញុំមិនចាំអស់ទេលោកស្រីជម្រាបឲ្យត្រង់ពូការសម្ភាសពី2016ហើយឥឡូវវា16ឆ្នាំហើយ ចំពោះសាកសីដតីដែលនៅស្រុកផ្សេងនៅឆ្ងាយនៅទីកន្លែងឆ្ងាយហើយពិបាកទៅខ្ញុំបានជួបគាត់តែម្ដងគាត់ប៉ុន្តែឲ្យខ្ញុំរំលឹកថាអ្នកណាដែលខ្ញុំជួបម្ដងអ្នកណាខ្ញុំជួបពីរដងគឺខ្ញុំអត់ចាំច្បាស់ទេ bài lần này khi nhóm xong châu tân yi hâm pi ka sra chiều ai ka sa ra ba lúc pẹp bọn nâng ai ka sa ka phi sa mai ka hôm hay nâng ai ka sa đại thơ môn sa mai kam chiếp chiếp thập tay nợ pê đại sa phê nhà xua lúc lúc ban chá lai tha pẹp bọn nâng pa nhà ha chấm nuôn chôn chiếp chám nơi chá nam bọn bọn mô rơi chất sa pram chất sa buôn nợ bà tê kam vật chía lúc bàn chưa rứ mình thơ ca sáu chiếu ca chấm rươn đài cái bàn thơ pi môn mau chẳng bà sân chìa khi nhóm chở lắm xong lúc còn dồn phạm nhóm lúc bàn dồn khởi tha chia tu tấu ca chấm rươn đang ở nước mình cua tục chặt bàn tế bị pro lúc bàn chụp xạ xây mình nhé đại thơ ca nâu trầm ca cao su đại cột cột đại bà rắn hay tha thằng ngày muối miên mà nô mau xua nè thơ ca nâu trầm ca cao su nắng hay phụ đại kê mau xua nóng kê mình bàn chay tha nè na chè chám chè không ai phong tê hát đòi xa mù là hát nâng hai rứ đai lúc ban trả lời thà chùm rươn đại phơ vì môn màu nú mình cua tục chặt bàn tê và chùm phù hợp hiệu kì hay nâng ông chùm rươn rác khi nhông dông từ nâng át bọt cả sai mối cứ ai cả xa ở bấy slash cao xa bộ mối bằng bấy xôn đại miên ta bây xa ông lê tê xôn xôn mùi mùi bà môn bùn pram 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 pi và chia ăn bằng sạch nông bình bỏ mà miền tại chia sang ông lê tê ở ăn bạc lục sấy nhóm chưa ở với đài chun chít cham đã nhóm ăn chu prap nhóm cứ cọt này dây thà cọt mình đài khơi ông pì cá rộp chùm luôn chun chít cham chạy lẹ nam môi thì nhóm mình bạch lược bị sợ mày ở tây đặc ca đây xong bây tập bê là nhóm đăng cái đấy cái rồi bị chất sắp bổng bốn mà đó là bạch cho bón này ọt miên rọt thà bị bà thua ca chùm rươn tay chùm nuôn chùm chết chàm thì nơi nóng không mùi cái trao ca đăng chùm nuôn mà nút nó không nó phù mán cái chùm rươn mà nút tu tử nơi nóng phù mùi cứ cái chùm rươn chúng luôn mà nút tu tơ khăn ông phùm ở miền ca bay chạy nẹ na chỉ chám nẹ na chỉ khmé rứ có nẹ na chỉ chun chít ấy xin thế hay chạy đái đôi à tạ sinh nhân ban đặc nhom cắn đấy ở miền đạ tha à tạ sinh nhân bán chỉ chun chít chám thế ở miền bị chạy thế hay bầm pra chun chít chám đạ thạc khmé islam có ở miền đấy chứ đạ sa sinh chít khmer rồi có Campuchia đôi đây là tại sinh bán đại bồng ôn khmer cam chẳng đại chẳng chấm non môn hay chấm non đi ọt khóc nè đại bờ sân trên lục sậy mình chứa tôi nhẹ tôi non mình trầy rót thạp ba can mình chi nắng được cái xuống lên nía cứ ọt miền mình chạy tu lịch nè cho bạn thế phải cho bọn Um.
លោកបានឆ្លើយថាលោកមិនបានធ្វើការស្រាវជ្រាវពាក់ព័ន្ធនឹងជំរឿននេះទេដូច្នេះដោយមិនបានធ្វើការស្រាវជ្រាវពាក់ព័ន្ធទៅនឹងជំរឿននេះតើលោកដឹងទេថាពេលនោះគេធ្វើពេលនោះលោកប្រើវិធីសាស្ត្រខ្លះឧទាហរណ៍ដូចជាលោកទៅតាមបណ្ណាល័យឬក៏មានទៅបណ្ណាសាធារណៈមួយដើម្បីស្រាវជ្រាវឧទាហរណ៍ដូចជាបុណ្យកណ្ដឹងគាត់បានធ្វើអញ្ចឹងតើលោកមិនបានធ្វើបែបហ្នឹងទេខ្ញុំយល់ថា ជំរឿនពេលនោះគឺมันអាចទុកចិត្តបានទេក៏ប៉ុន្តែខ្លួនលោកផ្ទាល់នោះតើលោកមានបានសិក្សាស្រាវជ្រាវថាតើគេធ្វើជំរឿននឹងយ៉ាងម៉េចបានជាមិនទុកចិត្តអាចទុកចិត្តបាននឹងហើយតើគេធ្វើក្នុងលក្ខខណ្ឌអីខ្លះលោកមានបានសិក្សាស្រាវជ្រាវអញ្ចឹងទេខ្ញុំនៅតែបញ្ជាក់ដដែលថាអ្វីដែលខ្ញុំដឹងពីអ្នកដែលខ្ញុំសភាគឺអត់ ដែលបានជួបប្រទេសនឹងការជំរឿនទេដែលគាត់អាយុច្រើនណាស់ហើយអញ្ចឹងហើយខ្ញុំមិនជឿថាមានការជំរឿនណាដែលយើងអាចយកជាផ្លូវការបានទេអញ្ចឹងហើយបានជាខ្ញុំអត់ធ្វើការសិក្សាស្រាវជ្រាវអំពីជំរឿនទេប៉ុន្តែទួលលេខដែលខ្ញុំបានយកមកប្រើគឺដកស្រង់ពីមនុស្សមួយចំនួនសំទោសមនុស្សម្នាក់ដែលខ្ញុំទុកចិត្តជាងគេដែលគាត់ ធ្វើការជាមួយថ្នាក់ដឹកនាំខាងដឹកនាំជនជាតិចាមទូទាំងប្រទេសកាលពីសម័យនេះសង្គមរាស្ត្រនិយមរហូតមកដល់សម័យលន់នល់គាត់ឈ្មោះរេះឡោះហើយថ្នាក់ដឹកនាំកំពូលរបស់ជនជាតិចាមនេះកាលសម័យនោះគេហៅថាចាងវាងចាងវាងនេះគាត់មានខ្សែបណ្ដាញរបស់គាត់តាមភូមិនីមួយៗដែលហៅថាហាកឹមដែលយើងបាន ពិភាក្សាកាលពីខ្ញុំធ្វើបានអះអាងពីដំបូងពីបញ្ជាក់ពីរឿងតួនាទីរបស់ហាកឹមហាកឹមគឺជាអ្នកគ្រប់គ្រងជនជាតិចាមជាអ្នកគ្រប់គ្រងសាសនាអ៊ីស្លាមនៅក្នុងភូមិអញ្ចឹងចំនួនដែលយើងយកពីហាកឹមនោះគឺច្បាស់ហាកឹមនេះនៅក្នុងភូមិមួយមានហាកឹមម្នាក់អញ្ចឹងហាកឹមម្នាក់នោះគាត់រាយការណ៍មកថ្នាក់ដឹកនាំលើរបស់គាត់ថានៅក្នុងភូមិនេះមានជនជាតិចាមប្រមាណនៅក្នុងភូមិនោះមាន ជនជាតិចាមប្រមាណអញ្ចឹងចំនួនហាកឹមរាយការណ៍មួយមួយតាមភូមិយកមកបុកសរុបនៅថ្នាក់ជាតិទៅគឺចំនួនមួយដែលខ្ញុំជឿជាក់ថាទុកចិត្តប៉ុន្តែដោយសារថាលោករេះឡោះហ្នឹងគាត់ត្រូវបានគេសម្លាប់នៅសម័យខ្មែរក្រហមហើយខ្ញុំបានជួបសាក្សីដែលឈ្មោះសាក្រិយាអាដាមដែលគាត់អះអាងថាគាត់ធ្វើការជិតស្និទ្ធជាមួយរោគរេះឡោះហ្នឹងក្នុងការរាប់ចំនួនជនជាតិចាមកាលពីសម័យមុនខ្មែរក្រហម លោកបាននិយាយអំពីស្ថិតិដែលបានធ្វើនៅសម័យមុននឹងរបាយការណ៍ពីសម័យមុនតើឯកសារទាំងអស់នោះជាឯកសារដែលលោកបានមើលឃើញដោយផ្ទាល់ឬក៏អ្នកដែលលោកសម្ភាសនឹងប្រាប់លោកទេលោកបានពិគ្រោះឯកសារនឹងដោយផ្ទាល់ខ្លួនឯងឬក៏តាមរយៈសិក្ខាកម្មផ្ទាល់មាត់របស់សាកសីមួយចំនួននឹងទេទើបលោកបានដឹងពីឯកសារទាំងអស់នោះ ខ្ញុំសូមបញ្ជាក់ថាការលើកពីចំនួននេះគឺអត់ឃើញមានជាឯកសារផ្ទាល់ទេគឺការអះអាងរបស់សាកសីដែលខ្ញុំបានសម្ភាសន៍ហើយសួរថាឯកសារផ្ទាល់ហ្នឹងមានឬក៏មិនមានប្រកបណាស់ 100%ការរាប់ចំនួនជាលក្ខណៈវិទ្យាសាស្ត្រត្រឹមត្រូវគឺមានឯកសារប៉ុន្តែឯកសារនេះដោយសារថា ខ្មែរក្រហមនឹងហើយជាអ្នកបំផ្លាញជាអ្នកដុតចោលហើយអញ្ចឹងខ្លួនជាអ្នកដុតចោលហើយមកសួរខ្ញុំតើឯកសារនៅណាឲ្យខ្ញុំឆ្លើយថាយ៉ាងម៉េចបើគេបំផ្លាញចោលអស់ទៅហើយហើយមកសួរធ្វើពើថាឯកសារនៅណាឲ្យទៅរកមកសួរខ្លួនឯងវិញតើហេតុអីបានជាបំផ្លាញឯកសារទាំងអស់នឹងចោល ខ្ញុំមិនមែននៅទីនេះដើម្បីឆ្លើយនឹងសំណួរលោកទេខ្ញុំជាអ្នកសួរសំណួរលោក
បារាំងធ្វើត្រឹមត្រូវយកមកបង្ហាញ
ពីព្រោះខ្ញុំអត់មានអីការឆ្លើយតបនឹងសំណួររបស់គាត់លើសពីអ្វីដែលខ្ញុំស្រាវជ្រាវឃើញទេលោកប្រធានរឿងជឿមិនជឿមិនមែនភាគីទេការឡៃលោកនិយាយហ្នឹងគឺគោលដៅគឺលោកនិយាយឲ្យក្រុមអង្គជំរះណែស្ដាប់ទេជឿទេការជឿមិនជឿការវាតម្លៃផុសតាំងនឹងទម្ងន់នៃផុសតាំងគឺអង្គជំរះជាអ្នកវាតម្លៃទេបាទនេះជាសិទ្ធិរបស់ភាគីដើម្បីរំលឹកថាតើវា អ្វីដែលជាឋានៈដែលនិពន្ធនៅលោកគិតថាយកមរណៈសំណុំរឿងភាគីខាងម្ខាងទៀតយកដាក់សំណុំរឿងនេះតើវាមានទម្ងន់ឬក៏តម្លៃប្រុសតាងកម្រិតណាអញ្ចឹងអង្គជំរះគេស្ដាប់ហើយដែលប្អែកលើមូលដ្ឋាននៃការទួយដីដោនេះគឺធ្វើបតិចរិកយកបតិចរិកយកកំណត់ហេតុហ្នឹងឯងទៅពិនិត្យមើលវាតម្លៃអញ្ចឹងគោលដៅរបស់លោកហើយលោកក៏ត្រូវនិយាយគឺក្នុងនាមស្ដាប់ឲ្យអង្គជំរះស្ដាប់ទេមិនមែននិយាយឲ្យនិយាយតែឆ្លើយតបនឹងសំណួរភ
ខ្ញុំសូមអញ្ជើញលោកស្រីបន្តការសំរុបនៃដៅតទៅទៀត ខ្ញុំ ប្រហែលជា សួរ សំណួរ ខ្ញុំ ឡើង វិញ ដើម្បី ឲ្យ លោក យល់ ច្បាស់ នៅ ក្នុង សំណុំ រឿង យើង មាន សំណេ ជា ច្រើន របស់ អ្នក ជំនាញ ជា ច្រើន និង អ្នក និពន្ធ ជា ច្រើន អ្វី ដែល ខ្ញុំ ចាប់ អារម្មណ៍ នោះ គឺ ដំណើរ ការ ស្រាវ ជ្រាវ តាម លក្ខណៈ វិធី វិទ្យា សាស្ត្រ ក្នុង ការ សរសេរ សៀវភៅ របស់ លោក នេះ ខ្ញុំ ចង់ ដឹង ថា ពេល ដែល លោក មិន យោង ទៅលើឯកសារដែលមានពីសង្គមដើមពាក់ព័ន្ធទៅនឹងការជំរឿននោះតើវាមិនមានផលប៉ះពាល់អ្វីចំពោះលោកវាមិនមានបញ្ហាអីចំពោះលោកទេមែនទេលោកយោងតែទៅលើសម្ដីរបស់សាក់សីដែលបាននិយាយប្រាប់លោកហើយលោកមិនធ្វើការស្រាវជ្រាវស៊ីជម្រៅទៅលើនឹងទេលោកជឿតែលើសម្ដីគេអញ្ចឹងខ្ញុំសង្ស្រួលលោកថា ការដែលធ្វើអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ការត្រិះរិះពិចារណារបស់លោកទេការស្រាវជ្រាវរបស់ខ្ញុំគឺធ្វើទៅតាមលទ្ធភាពទៅតាមសមត្ថភាពដែលអាចខ្ញុំធ្វើបានអញ្ចឹងសមត្ថភាពរបស់ខ្ញុំលទ្ធភាពដែលខ្ញុំមានគឺជួបសាក់សីដែលនៅរស់ហើយក៏មិនអាចជួបសាក់សីដែលស្លាប់បានដែរ ហើយខ្ញុំក៏អត់មានលទ្ធភាពជិះយន្តហោះទៅប្រទេសបារាំងដើម្បីទៅសុំមើលឯកសារបារាំងរាប់ចំនួនជនជាតិចាមបានដែរ ដូច្នេះក្នុងពេលលោកស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្មជាតិនោះលោកធ្លាប់មានសរសេរសម្បត្តិទៅមនុស្សដែលអាចដឹងព័ត៌មានបានច្បាស់ពាក់ព័ន្ធនឹងអ្វីដែលពួកគេមានទេលោកថាលោកមិនអាចជួបជាមួយនឹងមនុស្សមួយចំនួនដែលបានសរសេរឯកសារដែរអញ្ចឹងខ្ញុំចង់ដឹងថាពេលលោកស្រាវជ្រាវនោះលោកមានបាន ពិភាក្សាជាមួយអ្នកណាដែលអាចដឹងព័ត៌មានអាចផ្លាស់ប្ដូរយោបល់គ្នាខ្ញុំដឹងថាលោកមិនអាចទៅបារាំងដើម្បីរកឯកសារបានទេក៏ប៉ុន្តែលោកអាចជួបជាមួយនឹងអ្នកនិពន្ធផ្សេងៗទៀតនោះក្នុងពេលដែលលោកធ្វើការនៅមជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំដឹងថាលោកមានជួបមនុស្សច្រើនហើយអញ្ចឹងអ្នកដែលធ្វើការខាងហ្នឹងក៏មានច្រើនដែរលោកមានបានទៅជួបពិភាក្សាជាមួយពួកគាត់សួរនាំអំពីបញ្ហាហ្នឹងទេ ខ្ញុំធ្លាប់បានស្គាល់អ្នកនិពន្ធសិភៅខាងប្រវត្តិសាស្ត្រខ្មែរក្រហមនេះតាមរយៈការទំនាក់ទំនងតាមអ៊ីមែលប៉ុន្តែអ្វីដែលប្រភពដែលខ្ញុំប្រើប្រាស់ភាគច្រើននៅក្នុងសិភៅគឺអត់យោងអ្វីតាមគាត់សរសេរទេពីព្រោះគាត់លទ្ធភាពខ្ញុំមិនអួតខ្លួនឯងទេប៉ុន្តែលទ្ធភាពដែលគាត់ជួប សាក់សីជួបជន់រងគ្រោះមិនលើសខ្ញុំទេអ្នក
ប្រវត្តិសាស្ត្រដែលមកពីសហរដ្ឋអាមេរិកក្តីមកពីប្រទេសណាក្តីມັນអាចនិយាយភាសាចាមបានដូចខ្ញុំទេហើយអត់ដឹងប្រវត្តិសាស្ត្រចាមជាងខ្ញុំទេនិយាយពីសុកទុករបស់ប្រជាជនចាមមិនមែនប្រវត្តិសាស្ត្រ 3 ដែលមានវត្តមាននៅប្រទេសកម្ពុជានៅឆ្នាំ 1914ហើយនឹងការងារផ្សេងៗដែលការចេញជារបាយការណ៍ឬក៏អត្តបទផ្សេងៗថាលោកដឹងអំពីរបាយការណ៍របស់លោកស្រីវ៉ាតាបូទេគឺឯកសារអឺបីស្លាម 24 13ដែលគាត់ធ្វើជារបាយការណ៍អំពីបញ្ហាប្រជាសាស្ត្រដូច្នេះតើលោកអាចយល់អំពីរូបមន្តប្រជាសាស្ត្រដែលបានរៀបរាប់លម្អិតនៅក្នុងរបាយការណ៍របស់លោកស្រីវ៉ាតាបូនឹងទេខ្ញុំមិនសួរឲ្យលោកឆ្លើយវែងឆ្ងាយទេខ្ញុំគ្រាន់តែសួរថាលោកដឹងអំពីរបាយការណ៍នឹងទេហើយលោកមានសមត្ថភាពក្នុងការវិភាគទៅលើអ្វីដែលគាត់បានសរសេរនឹងទេខ្ញុំអត់ដែលបានអានទេ លោកបានធ្វើការជាពិសេសទៅលើជនជាតិចាមនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដូច្នេះខ្ញុំចង់ដឹងថាតាមពេលដែលលោកធ្វើការតើលោកចាប់ផ្ដើមភ្លាមតាមរយៈការស្រាវជ្រាវជាទូទៅតែម្ដងទៅលើគោលនយោបាយជាទូទៅរបស់កម្ពុជាប្រជាធិបតេយ្យទៅលើឯកសារនៅសម័យនោះអញ្ចឹង លោកធ្វើការងារទៅលើឯកសារគោលនយោបាយហ្នឹងលោកពិនិត្យមើលមុនហើយបានលោកចុះទៅសម្ភាសន៍ប្រជាជននៅតាមមូលដ្ឋានឬក៏យ៉ាងម៉េចនៅពេលដែលលោកសរសេរសភៅរបស់លោកហ្នឹង សភៅទី 1 របស់ខ្ញុំគឺខ្ញុំអានឯកសារមុន អានឯកសារដែលខ្ញុំរកបាននៅទួលស្លែងជាចម្លើយសារភាពជាកំណត់ហេតុឯកសារទូរលេខដែលបង្កប់ទុកនៅមជ្ឈមណ្ឌលឯកសារខ្ញុំអានឯកសារមានឯកសារមានទំនាក់ទំនងនឹងអ្នកទោសជនជាតិចាមដែលគេចាប់បញ្ជូនមកស-21ហើយខ្ញុំក៏ចោះទៅស្រាវជ្រាវជួបក្រុមគ្រួសារ របស់ម្ចាស់ចម្លើយសារភាពហ្នឹងហើយក្រុមគ្រួសារនីមួយៗបញ្ជាក់ថាគាត់បាត់បង់សមាជិកនៅក្នុងគ្រួសារគាត់អញ្ចឹងមែនអានេះសភៅទី 1 ប៉ុន្តែសម្រាប់សភៅទី 2របស់ខ្ញុំគឺអត់មានឯកសារណាដែលប្រើប្រាស់សម្រាប់សរសេរសភៅទី 2 នេះច្រើនទេឯកសារសំខាន់ជាងគេគឺឯកសារទូរលេខលេខ 15 ដែលបាននិយាយអំពីការជំនឿជនជាតិចាម ចេញពីភូមិភាគបូព៌ានៅចុងឆ្នាំ 75 ហើយឯកសារនេះហាក់ដូចជាមានទំនាក់ទំនងជាមួយនឹងការជម្លៀសជនជាតិចាមក្រោយពេលដែលគេបង្ក្រាបការបះបោររួចហើយសភៅទី 2 នេះគឺភាគច្រើនគឺអាស្រ័យទៅលើការសម្ភាសរបស់ខ្ញុំជាមួយជនរងគ្រោះដែល ធ្លាប់ចូលរួមនៅក្នុងការបះបោរដែលសេះសល់ពីការគេសម្លាប់ផ្សេងផ្សេងហើយនឹងជនដៃដល់ដែលបម្រើការមកចំនួនតិចទេមិនច្រើនទេដែលធ្លាប់ធ្វើការនៅមន្ទីរសន្តិសុខស្រុកក្រូចឆ្មា
lúc ban này dây chị Adam Pi ca chấm liệt bây giờ chấm từ cái lái xe được chưa nhé khăn ông gặp khăn này càng nghe sau chỉ điều bảo lục nữa lục chập aram từ lời ca chấm liệt bây giờ chun chỉ tu tới rồi cả chẳng mệt bồ tát này khăn ông sầm nồng riêng son son pi lơ son muối này khăn ông sầm nà ca nó vẫn đang tham miên ca chấm liệt chỉ chờ nằm nạ ca cứ chấm liệt bây giờ chun chỉ tu tới mình men chấm liệt tại chạm thế chẳng lục ca ca sau chỉ bảo lục nó lục sầm đại từ lời ca chấm liệt chỉ tu tư đại rồi thế hai ca chủng liệt chia chun chỉ tu tới nó có việc miền chun chia chạm được khả năng rồi có lục sau chiếu tai từ lời ca chủng liệt chun chia chạm sọt tai mà đồng chấm thọp sầm phe mà nô đã trở ban cái chủng liệt cứ ban này thay biệt ca chủng liệt tu tư chủng liệt này cứ mình ban ca chặt sập rám thế bờ xã xây môi chùm nuốn cái chùm lia tăng bị chất sập bầy nơi bây đà miền sẵn kìm ở viên khmai cả hôm nâng lần nón phùm nà đà miền sẵn kìm chả án khmai cả hôm kia bị chì chôn nâng ai rốt thơ lại phùm xê tần ở sọc xê nít chì ca chùm lia mùi chùm lia tí bí chùm lia nơi bây đà khmai cả hôm vay lục bàn tì cọng phùm bình hay nâng tì rùm khai tì cọng xê xê tiết nâng tù tèm bà tê nâng ngay đọc một phần mê xa chặt sắp rám cái chùm liếc nó xa tiết chùm liếc này cứ chùm liếc bởi chia chôn tranh bí tì cỏng bàn này thật cái chặt đã bởi chia chôn nóng chia bởi chôn chôn thơm mây mình quam trô cô lưu bài bởi cái tăng bị đào màu cái hai thật bởi chia chôn thơm mây chẳng tì cỏng do tất đã tam chôn bọt ngọt hai nẹ đã bóng bóng chàm đã luôn nơi tì cỏng nóng bác qua đôi kìa chùm liếc mà xa tiết cứ nơi trong trong chân nam chất sập rằm và chỉ khai đọc mùi khai đọc pi cứ chùm lý hình cứ dân sự kết khơi tha chùm lý chun chút chàm vì xét cứ chàm nơi trong sọc cổ chma sọc còn mía sọc của bồng xìm sọc của bồng mùm nơi phùm phía bộ phía phong phùm phía hàng trường phong cao tổng bóng cái hàng phùm phía đỏ hay chùm liên này cứ bằng hai chùm liên này tam ca sạc xa sạc chữ bọc nhóm kì và xung tốt chùm liên thì chạm thì đời xa chạm bằng ca bằng hai bạc bào năng vì miền bằng hai bạc bào năng thương thương ngầu ai khmai cả hóm kết thật tục ai bóng bồn chạm ru nơi chỉ giả cung một bọc luôn tiết vì ai từng biên cả mấy bạc bào năng nơi cả lãnh xe tiết chẳng hỏi đồng bày chiếc viên bánh hà này thử ta chùm lìa hỏi chùm lìa này mình bên chùm lìa khăn ông phu muối do từ bóng ôn chàm mà phu nó do từ đạn nợ lại xây tiết đã sắp tại bóng ôn chàm thì cứ chùm lìa bóng bay quạt chìa pi bay cửa xa ta nợ phu chùm mùi bóng ôn khám ái pi bay cửa xa này ta nợ chùm mùi phu khám ái xây tiết chẳng chùm lìa này cứ đồng bày bóng bạch bấm bật ạt tạ sinh nhàn lên biên chia xã cùng chạm lên biên chia chun chiet chạm hai nghề sưu lốc nông ca kê tam đàn mở bà quân hay nhóm sông rầm lực nhóm đêm non tiết sông lại nhóm đêm sắp sông nuôi ban sông nuôi mấy cây đi đây nhưng sôi bền chứ bị ai chạy tròn đang sông nuôi cào tiền sông nuôi mấy cái con này chọn đang tha tá ca sắc xa sau khi đi vào lô âm pi ca chấm liên nứng cứ cả cô đang đại lô vừa cả sắc xa sau khi đi cũng tại ca chấm liên chun chiet chạm thế rồi có cả sắc xa rùm khnhi rồi viên ca chấm liên tiếng o tiếng chun chiet xây chiet miền tiếng khmer miền tiếng chân miền tiếng chám rồi có lô vừa cả sắc xa sau khi đi nứng tại ca chấm liên cô đang thể môi cốt cứ ca chấm liên chun chiet chạm để giống sầm nuối nứng còn tại khay để hay bắt đầu mới ai miền tầm nua xây nhất là lúc xưa tới vì ai mình chăm tầm nua mà nên là sản phẩm nua mình dốt hay chơi tới việc về là o hết vấn đề vì ai chăm tầm nua thì những vì ai khóc mới cô bấm nón này cả phía xa mà bắt đầu thời tiết lúc xây mới được biết số một con lục thiên hay lấy tập lập mình
ចំឡាយវិញរបស់លោកអំបញ្ញមិញនេះលោកថាក្នុងពេលដែលលោកសំភារលោកក៏សម្គាល់ឃើញថាការជំនះប្រជាជនមិនពាក់ព័ន្ធតែចាមទេនៅដំណាក់កាលទី3នោះដូច្នេះខ្ញុំចង់ដឹងថាពេលលោកសំភារនោះលោកមានបានសួរអ្នកណាផ្សេងក្រៅពីចាមទេឧទាហរណ៍ដូចជាខ្មែរដែរនោះដែលនៅតំបន់ជាមួយចាមដែរនោះ សួរខ្មែរថាចាក់តើមានឃើញគេជំនះចាមដែរទេអញ្ចឹងទេក្រៅពីចាមនោះលោកមានសម្ភារទេសម្ភារជាមួយខ្មែរជាដើមទៅទីហោះបាទខ្ញុំបានសម្ភារហើយគាត់បញ្ជាក់ថាឃើញបងប្អូនចាមដែលនៅភូមិជាប់គាត់នោះត្រូវបានគេជំនះអញ្ចឹងមែន លោកអាចផ្ដល់តួលេខប្រហែលបានទេលោកសំភារជាមួយខ្មែរហ្នឹងប្រហែលអ្នកហើយលោកសំភារអ្នកទាំងហ្នឹងនៅក្នុងភូមិណាដែរដែលលោកថាភូមិក្បែរភូមិចាមហ្នឹងខ្ញុំមិនអាចកំណត់ចំនួនអ្វីដែលខ្ញុំចាំបានទេពីព្រោះវាយូរហើយ ហើយអ្នកដែលខ្ញុំសម្ភារហ្នឹងគឺមិនឆ្ងាយពីភូមិស្វាយឃ្លាំងនោះទេអ្នកដែលនៅក្នុងឃុំជាមួយគ្នាហ្នឹងគ្រាន់តែភូមិគាត់ភូមិខ្មែរដូចជាខ្ញុំចាំសាក់សីម្នាក់ឈ្មោះឈុំគីខ្ញុំបានសម្ភារដែរហើយមានឈ្មោះឌិនប៉ែតក៏ខ្ញុំធ្លាប់បានសម្ភារដែរមានអ្នកផ្សេងៗទៀត Monsieur le Président, je vois លោកប្រធានខ្ញុំមើលទៅឃើញដល់ម៉ោងសម្រាកហើយតើលោកប្រធានសម្រាកសិនឬក៏យ៉ាងម៉េចបាទអរគុណឥឡូវនេះដល់ពេលសម្រាកហើយអង្គការសម្រាកចាប់ពីនេះទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាកមន្ត្រីរដ្ឋបាលតុលាការតំណាងរួមផ្ដល់កន្លែងសម្រាកនៅផ្ទុករងចាំមិញសាក់សីដល់សាក់សីជំនាញរូបនេះនៅក្នុងឡងពេលសម្រាកនិងអញ្ជើញគាត់រួមទាំង មន្ត្រីច្បាប់ជាន់ខ្ពស់នៃការចរាចរណ៍ក្រមសេដ្ឋកិច្ចមកកាន់កន្លែងផ្ដល់សេវាកម្មក្នុងទូបឆាប់នាការនេះវិញនៅវេលាម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ